ទៅវ៉ុសុងកេបូនីសប្តាហ៍នេះជួបជាមួយសៃនិងក្មេងខ្មែរជាមិសួរពលឺសៃបាទជាមិសួរបាទសៃខ្ញុំស្មានមករត់តើមិញរត់មកដល់មិញចង់ហោមករត់ហើយអូខេដែរអរេស្អប់ស្អប់គាត់ជួយគាត់ស្អប់បងស្អប់ពេលដែលគាត់ថតដោះអាវពី6 pack ហ្នឹងអូយអូយចំណាយចំណាយបាទហើយមកបាត់ហ្នឹងប្រងចេញហើយគឺណានៅអត់ស្គាល់ហូបចុកបាត់ហ្នឹងអស់ហើយនៅប្រងអត់ចេញទៀតហ្មងឲ្យ fan ចាំមែននេះរំហ៎នៅតាមរោងកាមិនធូរមិនធូរយាទៅបាយទេចង់មានបាត់ចម្រៀងថ្មីបន្តថាបាត់ដែលយើងធ្វើហ្នឹងវាអត់ងាយវាដាច់បាត់មុនភូមិនេះឯងមិនងាយទេអូនអារម្មណ៍នឹងដាក់មកដូចផ្អែមត្រូវចិត្តបេះត្រូវបេះដូងណាបាត់អីធម្មតាទេអ្នកផលិតគឺជាយមរោងហូបថ្មីឲ្យបងប្អូនណាត្រូវបងយើងអត់តហ៊ាននិយាយថានឹងមានអវ័យបន្តបន្ទាប់បាទប្រាប់ទាំងអស់ភ្លាមភ្លាមឥឡូវទេគាត់ថាយើងព្យាយាមធ្វើវាអញ្ចឹងតាមដំណើរការឲ្យតែបងប្អូនទាំងអស់គ្នានៅរងចាំគ្រប់គ្រងពេលសាសជាតិវិញបាត់ដបងចំហ្នឹងទៅអោះទៅអោះដួបមកទៅរាប់ឯងគឺសារនេះខាងបងហ្នឹងទៅមកវិញបាត់បងមិនសឹមអីហ្មងហ្នឹងអូបាទជាប់ទៅអោះដួបមកទៅរាប់មាសទឹកដប់បាទសារបាត់បងគឺបាក់បាក់ណែនណែនតែម្ដងមកចង់ជាមួយបងសៃគឺយើងណាត់គ្នាថាត្រូវទៅទាត្រូវតែម្ដងអូអញ្ចឹងទៀតណ៎បាទអញ្ចឹងប្រកាសសច្ចាប្រហែលថាត្រូវទៅទាត្រូវទៅទាត្រូវតែម្ដងមែនទេបងសៃបងសៃអពីសមត្ថភាពយើងគាត់ប្រាប់ថាអញ្ចឹងឥឡូវធ្វើតាមគាត់មានគាត់បង្ប្រែងទាត្រូវបងបង្ប្រែងទាត្រូវប្រឹងប្រែងមែនទេសៃសង្ឃឹមប្រមាណ200អាចទាត្រូវមើលវីដេអូច្រើនទៅដូចអត់ហ៊ានសង្ឃឹមច្រើនទេ50បានទេបងអរេ50បានបាទដាក់ចុះពលឺវិញត្រូវឬមិនត្រូវអត់ធ្វើសង្ឃឹមទេគ្រាន់តែសង្ឃឹមអូចឹងបាទវិញអូខេចឹងពលឺសេចក្ដីអញ្ញាសប្រាក់បានដែរអូខេអរគុណណាហើយជួយប្រាប់ប្រយងល្អៗច្បាស់ប្រយងបងប្រយងចាំមើលបងប្រយងឲ្យតាមទៅទៀតណាតាមស្ដាប់ហ៎អរគុណអំបែងនឹងគុណគ្រូអីពីច្រើនជួយចិត្តដើរខ្វែងគ្នាអូនេះយើងកាត់ជំនះអត់កាត់យកហ្មងយើងយកស្ទាយបត់ជំនៀងបាទទៅដើរមកអុយយើងដើរខ្វែងដែរបងអូឃើញនេះហើយតែក្បាច់របស់គាត់ដែរក្បាច់ពិសេសរបស់គាត់ជួយកាលដូចគុណគ្រូអញ្ចឹងគេច្រើនដើរស្ទាយហើយគេបាទអូនេះគេទៅដើរខ្វែងយកគ្នាហ្មងចង់ឲ្យវាទៅតែណាណេតក៏ឈ្មោះណេតណេតតុងហ្មងឯងចាប្រាប់ទៅឥឡូវប៉ណ្ណឹងបានឯងខៃហ្នឹងមិននិយាយហើយហ្នឹងស្វាគមន៍ជាបន្តមកកាន់កម្មវិធី The Voice of Cambodia បន្តឥឡូវនេះមានអារម្មណ៍ដូចយ៉ាងបាទបងអត់សើសម្ពាធបងតែពេលតម្លាក់ជាងមកវិញសម្ពាធតិចសម្ពាធហ្មងណាបាទបងបាទអញ្ចឹងបងអូតាមគេថាអារម្មណ៍ខុសពីគាត់ដាច់ស្លាខ្ញុំជឿថាអញ្ចឹងណាឥឡូវមកលេងខ្លួនឯងមិនដែរឥឡូវមកលេងខ្លួនឯងចង់ភ័យវិញខ្លាចទាយខុសទៅខាងនោះអ្នកស្គាល់នេះជាស្នាលទៅគាត់ប្រកាន់អញ្ចឹងណាអត់ចំណាំសម្លេងគាត់អញ្ចឹងបាទអូខេអត់អីទេឥឡូវចង់នឹងតែគាត់ជាអ្នកណាអត់ចង់បងចង់តាប្រហាញបើអូខេឥឡូវយើងមាន4ប្រអប់
បាទបងក្នុងនឹងអាចនិយាយបានថាគឺជាភិនភាពពិតប្រាកដរបស់អ្នកនៅក្រុងជាងនឹងតែម្ដងប៉ុន្តែត្រូវបានតែមួយទេអូខេសូមសួរការជឿសំលេច3មកចឹងបងចាសូមបង្ហាញលេខ3អញអត់មានតម្រុយអីទេបាយបាយអឺអាលីយបួបហ៎អូអូយចឹងបាននេះថាគឺជាមនុស្សម្នាក់ដែលបងណាបងអាចនិយាយថាជឿមានតែចិត្តដិតហើយបើឲ្យភិនភីគឺដឹងតែម្ដងស្រីបងណាបងបងឲ្យយោបល់ចឹងបានបាទបងផ្សាយគ្រាន់តែស្ដាប់សលេងដឹងបាទជឿជាអានជឿជាជឿជាជឿបលឺប្រមាណភាគរយជឿសេចក្ដីប្រមាណភាគរយអរេពេលមើលពីផ្ទះមកជឿជឿសេចក្ដីថាស្ដាប់សំឡេងដឹងហ្នឹង80បន្តែពេលឥឡូវហ្នឹងយើងអត់សូវអត់សូវហ៊ានអត់សូវវិញជឿពីតែគាត់ចូលលើឆាតឲ្យអត់សូវជឿអូខេបាទឥឡូវចេះមិនគិតច្រើននេះជឿមកអីសារភាពស្នេហ៍តាមខ្យល់បាទអូខេជឿបន្តសូមជួបជាមួយនឹងម្ចាស់ដើមផ្ទាល់គឺបាត់សារភាពស្នេហ៍តាមខ្យល់របស់សៃនិងអ្នកជ្រៀកក្រោយជាងតា stand by តាត្រៀម3 2 1តតាមសំឡេងគាត់មិញ
ផ្លិចឈៀងចូលដល់រោលឯងផ្លិចឈៀងបាទជំរាបសួរជំរាបសួរជំរាបសួរពីចិញ្ចៀងមួយទៀតបាទជំរាបសួរជំរាបសួរឈៀងបាទអត់ដឹកស្មានលោកគ្រូអញ្ជើញមកហើយគ្រូបាទហើយរំភើបរំភើបដឹកស្មានថាលោកពូអញ្ជើញមកប៉ុន្តែយ៉ាងហោចណាស់ដឹងថាភេទប្រុសទី1បាទណោះក៏រៀងក្មេងដែរគិតថាក្មេងដែរសំឡេងបើសិនជាថាអ្នកចម្រៀងក៏អ្នកចម្រៀងរបៀបអ្នកដែលហាត់បတ်ពីដើមគេថាអ្នកហាត់បတ်ពីដើមបើថាមិញមានបတ်ផុតខ្ញុំឯងតែគាត់ច្រៀងបတ်របៀបរៀងអឺនណារៀងអឺនរៀងបើអ្នកហាត់គាត់រៀងខ្ពស់ជាងខ្ញុំបន្តិចតែខ្ញុំនិយាយមួយអ្នកខាងនោះបានតែមែនទេបានណាស់សួរបានខាងនោះគាត់ជាពិធីករអត់ទេពិធីករទៅសួរចឹងបណ្ដោយអីសួរចឹងអូខេគេថាឥឡូវគាត់ឆោឆាយនេះបន្តិចចឹងបងអ្នកខាងអញ្ចឹងមកចម្រៀងទៀតអ្នកចិត្តខាងខ្ញុំបាយចឹងបណ្ដោយបងជាពិធីករអត់ទេបងអត់ទេដូចអ្នកស្គាល់គ្នាអាយ៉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 ាស្គាល់មែនទេបងស្គាល់គ្នាបណ្ដាជួបគ្នាស្គាល់គ្នាតែបានជួបគ្នាបាទខ្ញុំឃើញបងតាមតាកញ្ចក់ទូអូមកតែស្មានតែកញ្ចក់អីផ្សេងមិញលឺកញ្ចក់អីតែសាអាយុប៉ុណ្ណឹងនៅតែខ្លួនបាននៅក្មេងដែរមែនហើយបងអត់ដែរធ្វើការមួយគ្នាអត់អត់ដែរបងអូបើថាដែរជួបផងបានអីធ្វើការមួយគ្នានោះសួរចម្លែកទៅគេកលោគេកហកយើងដែរកលោគេបោកយើងដែរមែនអត់មើលសេចក្ដីគេមកមែនគាត់និយាយមែនតែគាត់សំខាន់គាត់និយាយហៅបាយបងតែមិនចុះមិនពាក់សកលគ្នាមែនឬក៏គាត់បងខ្ញុំទៀតខ្ញុំប្រាប់ឲ្យថាគាត់រៀងក្មេងទេដឹងថាបងធ្លាប់ធ្វើការងារជាមួយ band គាត់ថាមាន band មានអីចឹងអូខេគាត់មែនខាងនោះមានពួកមាត់អត់អត់មានអត់ទេអត់មានអូខេមែនមែនចំណែកខាងនោះគេនិយាយដូចខ្ញុំនិយាយមកយើងមែនណាមិញពេលនិយាយមកពាក្យដបងមិញមានមកធូននោះទោះបីជាគេអូតូធូនក៏ដោយស្ដាប់ជាទីពីសែនតែឥឡូវបើអត់មានពួកមាត់មានថាមិនមែនទីសែនទេពេលសំនឹកឃើញដល់ summer វិធីកសាមើហើយបន្តមកទៀតច្រៀងទៅដូចណាគេពេលដែលច្រៀងហ្នឹងវែងហ្មងប៉ិននិយាយឈ្មោះទី2ខាងជើងដូចញឹមញែមញឹមបាទញឹមអីឡាបងនិយាយមិញហើយពេលដែលនិយាយមកមួយម៉ាត់អត់ដបងមិញមកឬដូចស្តៀងមានធូនស្តៀងពីសែនបន្តិចឥឡូវសុំអីគេគេហៅចម្លើយប្រកាសមួយហ្នឹងអាជីពអាជីពគាត់ថាអាជីពហើយមានแบรนด์ទៀតមានแบรนด์ទៀតទៅចេញខៃមកអារម្មណ៍ជិតមើលមកមានតែជិតនៅបលឺវាយស្អាតធ្រងចឹងបណ្ដោយលោកពូចំពូចំពូទៀតបែបណាឈ្មោះហ្មងទៅបងតើប្រាប់បងទៅថាចង់ប្រាប់ហ្នឹងធ្វើម៉េចខំជាប់ទៅឈ្មោះណេតក៏ឈ្មោះណេតយកប្រាប់ផងហ្មងហ្នឹងតើប្រាប់ទៅឥឡូវប៉ុណ្្នឹងបានហើយខ្លួននឹងឃើញចាប់ណេតណេតចឹងអាតាបលឺប្រាប់ឈ្មោះបាទប្រាប់ឈ្មោះហ្មងអង្ខៃហ្នឹងមិញនិយាយហើយហ្នឹងហ្នឹងហើយដឹងហើយបើអឺនមិញស៊ីសងលើ final អាចុងក្រោយបំផុតបើឯទីថាអ្នកណាចង់ហៅអ្នកណាអូខេឥឡូវមិញគាត់ឲ្យថាមិញពូណេតពូណេតណាគេដឹងឯណាហើយគាត់ប្រាប់ថាពូខៃតាមចិត្តបងទេតែពីសែនមួយខៃគាត់ឡើងហើយមែនអត់អេអត់ប្រកាសទេអេតិចមនុស្សទៅឥឡូវចុះពេលអូខេមកចាំសុំសំលេងមួយទៀតមកអូខេអានោះនិយាយមួយម៉ាត់មកមនុស្សសូមជម្រាបសួរសាយអូគេអូតូធូនសាហាវពេកនិយាយមកកាត់អត់តែបងនិយាយមិញទាំងអស់អត់ត្រូវតែណៃញ៉ាំបើមិនទេនិយាយមិញទាំងអស់អត់ត្រូវទាំងអស់អឺអ្នកជិតខាងបាទអ្នកមានแบรนด์អត់មានបងមានយ៉ាអត់ធ្លាប់ជួបគ្នាអញ្ចឹងហ៎បាទបើខ្ញុំលេងតាមខេតហ្នឹងបងតែនិយាយថាខែត្រឹម
ទៅចឹងវិញឈៀងឈៀងមួយម៉ាត់មក Happy birthday to you Happy birthday to you ព្រះតែដល់ក្រឹតទៅឯងឈៀងបឡំមែនលោកគ្រូឈប់សូត្រទៅឈៀងបឡំអូស៊ូតមកប្រាប់ចំណុចត្រង់មួយគាត់សក់វែងទៅវិញមានតែខៃហ្នឹងហើយមកខ្ញុំប្រាប់ថាខៃតាតាសំខៃទៅខៃអូខេខៃអូខេអូខេដូចនេះបាទសិមេចហើយសៃជាងតែឈ្មោះសៃខៃយីគាត់បឡំទៅចេញមនុស្សមកគួនគ្នាមែនតើបើច្បាស់ប៉ុណ្ណឹងហើយសូមជ្រៀងបាទជៀងឆ្ងាយពីអូនដែលដឹងថាមានស្គុនអូនសំខាន់យ៉ាងណាអូនជានារីវងប្រាថ្នាមិនចង់ឲ្យអូនបាត់ទៅណាតែដួងមួយនេះប្រកោជូនអូនហើយចង់ប្រាប់ពីអារម្មណ៍មួយនេះឲ្យអ្នកដឹងគូស្នេហ៍មួយនឹងនៅឆ្ងាយគ្នាប៉ុណ្ណាតែពេលដួងមួយនេះចង់បាយចង់បាយរាល់ជីវ៉ាអាចនឹងរងចាំហើយយើងជួបគ្នាចង់ការពារតានិតទៅតាមសំឡេងចាំរងចាំហើយយើងជួបគ្នាចង់ការពារតានិតទៅតាមសំឡេងចាំចង់ឲ្យវាទៅតាមបែរដងមាសគូនតាមលោកអ្នកនេះកុំបងនឹងនឹងទៅដល់នោះសក់ខ្លីបើសក់ខ្លីណោអូយរត់ខ្លាំងហើយដល់គាត់មានទំនោរអីច្បាស់លាស់អីដូចគាត់មានទំនោរអីដែលបានជិតស្និទ្ធខ្លាំងហ៎អាចប្រាប់គេបានបាទគាត់ធ្វើជំនៀងឲ្យខ្ញុំពីបែបបាត់ដែរបងហើយហើយទៅបានហាត់អត់ទេបើសំលេងមួយបងដែរខ្ញុំបានតែសំលេងមួយបងដែរជាទូទៅបើសិនជាធ្វើបាត់ឲ្យឌីម៉ូឲ្យហៅគេបាទចុះហាត់អីអត់ចាំសំលេងអត់ចាំសំលេងដូចខ្ញុំតោះអញ្ចឹងបើគេបន្លំហ្នឹងមិនចូលមិនណាបន្លំបន្លំអត់ទេបើកមុខថាលើសួរបើលើវិញឥឡូវស្អប់វិញដែរបើខ្ញុំស្ដាប់មិញខ្ញុំដឹងបាត់ហើយបាទបាទពួកអីបើសិនជាដំបងសាហាវសាគួយខ្ញុំមកគួយនៅមុខឃើញមុខបើខ្ញុំមើលមុខខ្ញុំស្ដាប់គាត់ច្រៀងខ្ញុំដឹងហើយមុខណាបាទអាចអាចថាអញ្ចឹងក៏បានដែរប៉ុន្តែសំឡេងស្ដាប់អត់អាចដូរព្រោះយូនិកសំឡេងគាត់ដាច់ពីគេសម្រាប់បងផ្ទាល់ទេណាដូរថាដូរពងកទៀតហ្នឹងអាចដូរពងកអីមិញមកឯងទៅតែសមមកឯងច្រៀងបន្លំខ្ញុំទៀតបងឯងជាបឡំខ្ញុំជាគាត់ឲ្យត្រូវបឡំអីបើឡែងកំពុងគិតប្រូបងឯងជាបឡំបងមិនភ្លេចប្រូតទៅបានកន្លែងវគ្គទី2ជុំនេះ
ប្រហែលមែនដូចធ្ងន់ហើយក្រោយមកដូចញាក់ទៀតស្រាលវិញបាទម្ដងធ្ងន់ម្ដងស្រាលចុះពីណាចេះបាទឥឡូវសូមសួរលោកកងពិសិដ្ឋវិញបាទតើសោកទុក្ខយ៉ាងណាដែរហើយចូលរួមកម្មវិធីរបស់យើងអារម្មណ៍បែបណាដែរថ្ងៃនេះបាទរំភើបមែនតើចម្រងដោយសារបានខ្ញុំបាទមករយៈនេះដោយសាររវល់សរសេរបទចម្រៀងខ្លួនឯងណាបាទជាពិសេសក្រុមតន្ត្រីកូកូណាត់នឹងយើងត្រូវចេញ album ថ្មីណាបាទអញ្ចឹងគឺរវល់ដល់ពេលអញ្ចឹងឃ្លាតឆ្ងាយពីបងប្អូនច្រើនអញ្ចឹងមិនស្អាតមានមុខនៅក្នុងកម្មវិធីនេះជាទូទៅបាទប៉ុន្តែឥឡូវប្រកាសថាយើងមកវិញហើយមកញឹកញាប់ហើយលេងចោលបេះដូង fan ណាព្រោះ fan ចាំបាទទាំងពីរនាក់បាទនិយាយទាំងពីរនាក់យកទាំងពីរនាក់បាទពីរនាក់បាត់ងាយបានចេញទេបងងាយបានចេញបាត់តែមកបាត់បាត់ដាក់មកឬក៏ផ្អែមមែនបងឯងទាំងលើជាតិស្គរអែបាទតែមីសេនិយាយនិយាយលេងមកគាត់ដែរបាទព្រោះថាត្រូវទៅ record បាត់ថ្មីមួយគាត់មួយដែរបាទហើយបងគាត់តែមិនចេញ album ថ្មី album នេះ album Doctor បាទដែលយើងមានបទចម្រៀង12បទនៅក្នុងនេះជា album តែម្ដងបាទប្រភេទភ្លេង rockអូបាទហើយនឹងមានស្លូពីបាត់នៅក្នុងហ្នឹងតែប្រភេទរសជាតិថ្មីទៀតណាឥឡូវសួរសាយវិញមាននឹកស្មាតដល់ទេថាអ្នកដែលជាងក្រោយជាងគឺជាលោកកងពិសិដ្ឋពីផ្ទះមកគិតថាមនុស្សស្រីប៉ុន្តែបាត់នេះភាគច្រើនអ្នកចម្រៀងស្រីគាត់ចង់ជ្រៀងមកយើងអញ្ចឹងហ៎បងអូនេះ cover អីចឹងទៅណាឥឡូវវិញបណ្ដោះសិតវិញមានអារម្មណ៍មិនដែរនៅពេលមក surprise សាយអារម្មណ៍សប្បាយរំភើបរីករាយមែនតើបាទព្រោះកម្មវិធីនេះគឺជាកម្មវិធីមួយប្លែកប្លែកបាទបាទដល់ពេលអញ្ចឹងខ្លួនឯងនឹងជាអ្នកចម្រៀងនៅក្នុងជាងទៀតហ្នឹងរត់តែមានថាល្មួតថ្ងៃល្មួតផ្អែមល្មួតហ្មងសំពីតតែគេខ្ញុំហងគេដាក់នៅបន្ទប់សម្ងាត់អូបាញ់យាយហ្នឹងអើយរំភើបមែនតើដល់ពេលដឹកកលឹកដឹកកលឹកហើយក៏ចេះឆ្ងល់តែហ្នឹងបានពួកគាត់បាត់ពីឆាតន្ត្រីហាត់អីក៏មិនព្រមបញ្ចេញវត្តមានបងប្អូនដូចជាខ្ញុំបាត់ឆ្ងល់ហើយគាត់ត្រៀមចេញអាល់ប៊ុមតែម្ដងជាមួយ Coconut មានអ្វីដែលប្លែកថ្មីបងប្អូនទៅតាមដានស្ដាប់ហើយចូលរួមបាត់គ្រប់ត្រួតបន្ថែមទៀតទៅសើសាដៃកូនខ្មែររបស់យើងគឺឥឡូវនេះបាទប្លែកថ្មីថ្មីហើយមានគុណភាពគុណតម្លៃល្អមែនទែនដែលជួយលើកស្ទួយឲ្យវិស័យសិល្បៈខ្មែររីកចម្រើនអរគុណអ្នកទាំងអស់គ្នាបាទបាទអរគុណពលីអរគុណសេចក្ដីដូចគ្នាដែលបានប្រឹងប្រែងអរគុណតន្ត្រីករដូចគ្នាសរុបមកគឺសៃតតងរងនូវភាពអាម៉ាស់ទីមិនត្រឹមត្រូវទេបងបជ្រុយនឹងកន្លែងណាដែរបជ្រុយចៅវិញទៅចាក ស្វាគមន៍ជាបន្តមកកាន់កម្មវិធីរបស់សង្ឃឹមបូនីបាទងមិនដែររងអូយបុកពោះភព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 ខុសគ្នាយល់អារម្មណ៍សាយណាឡាស្ងួនពងកអស់នេះតែកាន់ខ្ញុំទឹកទៅយកខ្ញុំហើយខ្ញុំហើយខ្ញុំហើយណាយល់អារម្មណ៍សាយណាយល់ហើយយល់ហើយបងប៉ុន្តែចង់ឲ្យមានលទ្ធផលដូចសាយអត់អត់ទេចាំពងបលួងបងបងខ្ញុំថាកុំធ្វើបាបខ្ញុំពេបាទអណ្ដិតតែលោកក្មេងសង្ហាមានលទ្ធមានសមត្ថភាពដល់ពេលមកឲ្យគេធ្វើបាបចឹងអណ្ដិតតែមែនដែរអណ្ដិតបងអណ្ដិតអេជួនកាលខ្ញុំគ្រាន់តែស្ដាប់សលេងខ្ញុំអាចដឹងដែរទុកចិត្តណាជិះវិញគេបែរនេះហ្នឹងអត់ទុកចិត្តទាំងអស់ឲ្យដឹងបលឺឲ្យដឹងគេទុកចិត្តគេអត់ទេបើសិនយើងឡើងមកមុនគេយើងជាអត់អីណាអត់អីណាទៅពេលយើងឡើងមកបន្ទាប់ហ៎ទៅពេលយើងស្លប់មើលដឹងហើយយើងអូចាំបាត់ហើយអាចមានការពិតនិងមិនពិតណែព្រោះមិញប្រាប់មិញគឺការពិតមិនមែនទេគឺការពិតចូល 30-40% ប៉ុន្តែបើសិនតែខ្ញុំអត់សួរយោបល់ពីគាត់ខ្លះក៏អត់មានតម្រុយមកដើម្បីទាយថាតាមចិត្តខ្ញុំដែរអញ្ចឹងខ្ញុំត្រូវតែសួរពួកគាត់អញ្ចឹងពួកគាត់ឆ្លើយមកយ៉ាងណាខ្ញុំជាអ្នកគិតមិញចង់នឹងតម្រុយហ៎
បាទចាំបានតម្រុយហ៎បាទបាទមានតម្រុយយកលេខមែនយកអប់លេខមែន134សុំលេខ2បងចាអូខេបបោមាត់ធំមានប្រជ្រុយចូលចិត្តពាក់វ៉ែនតាពេតប្រកាសអត់លេងសើចទេបបោមាត់ធំមានប្រជ្រុយចូលចិត្តខ្ញុំមិនចាពាក់វ៉ែនតាឃើញម្នាក់ប៉ុន្តែអត់ទៅខ្ញុំនឹកឃើញម្នាក់ដែរអូខេអូខេអូខេកុំតន់ទីកុំតន់ទីឥឡូវឥឡូវជិះមាត់អីចាំជិះឲ្យទីរឿងអតីតដោយបងហេពីទូអូរឿងបងហេពីទូហ្នឹងឯងបងមាត់ចុះអីបងហេពីទូជួយដែរអូចាំបត់អូខេបាទជាបន្តសូមជួបជាមួយនឹងបទចម្រៀងរឿងអតីតដែលជាម្ចាស់ដើមគឺលោកហេកពីទូបកស្រាយឡើងវិញដោយសុជាតិច្រៀងជាមួយនឹងអ្នកក្រៅជាជាងបងយើងលើកខាវតិចដែរបងលើកបានខាវបងរៀងធ្លាក់គូតអូខេ3 2 1 action រឿងអាដិនបាំងបិណ្ឌខ្លាំងថ្មីមិនអាចភ្លេងខ្លៃក្នុងបេះដូងបងអនុស្សាវរីយ៍យើងសាងកូនឡងវិញជីខ្សែចំណងចងចាំមិនភ្លេចក៏ដឹងថាវាជាអតីតគួរមិនឃ្លាតឆ្ងាយទៅហើយអូនណៃនឹងទេថាបងនេះនៅរងចាំកុំឡងពតើទាំងតែបើបែដងបងព្រះស្រាំរងចាំត្រង់ត្រើយវិលវិញក្នុងក្តីស្នេហាសុខមេឃនឹងដីសាសេមិនក្តីស្នេហ៍ស្មងបើសិនលើកនេះធ្វើធំមេឃដីដាំងតុងចូលណាទៅហើយទៅហើយចាំមើលចាំមើលសារងហេជូតាអើយចាប់បត់ហ្នឹងបត់បោះណានាគេទៅបងហេងពីទូហ្នឹងហើយហើយហើយលេងថ្ងៃទៀតហើយហើយហើយបាទថាហ្នឹងមាត់ធំអាស្រុកខ្មែរខ្ញុំថាហ្នឹងហើយខ្ញុំសុំសួរបញ្ជាក់មួយបង
និយាយថាតម្រុយមិញហ្នឹងគេឲ្យមកពិតទេណាគេអត់កុហកទៀតទេណាអាតម្រុយដែលខ្ញុំរើសពិត 100% បងយកជីវិតមកទីនេះអញ្ចឹងខ្ញុំគិតថាប្រហែលជាពលីវិញទៅហើយនិយាយតាមត្រង់ណានេះគឺគាត់ដូចប្អូនដែរអីដូចប្អូនដែរខ្ញុំគិតដែរខ្ញុំគិតថាចឹងដែរបងអូខេសៃសក់គាត់ស្អាតយូនិកសក់ស្អាតយូនិកក៏មានវ៉ាន់តាគាត់ពាក់វ៉ាន់តាមកដែរណាបាទអញ្ចឹងបើប្រាប់ថាពាក់វ៉ាន់តាចិត្តពាក់វ៉ាន់តាហើយបើមាត់ធំបជ្រុយទៀតឲ្យថែមមួយទៀតហ្នឹងស្រីនិយាយថាមានតែគាត់ទេណាជីកគ្នាយើងណាដុំដុំដុំជំនាន់យើងណាអានេះណានិយាយកាពិតបងនិយាយយើងនេះអានេះអានេះនេះប្រាប់អស់ហើយអត់មានទេអានេះអានេះអឺគ្នាឯងមានសញ្ញោភ្នែកគ្នាណាយាយហៅមានសញ្ញោភ្នែកកាត់លុយព្រៀតអីព្រោះសលេងខ្ញុំស្ដាប់ទៅដូចមិនមែនមនុស្សអាយុច្រើនជាងខ្ញុំទេអូហ្នឹងឯមុនវ៉ានីឡាបាត់កែម្ដងពួកដល់បណេតអត់ចាំទេអត់ចាំរូបភាពហ្នឹងឯងបងបជ្រុយនឹងកន្លែងណាដែរបជ្រុយចៅកុហកឯនេះបងនឹងសុខកំណាត់នៅខេត្តណាដែរនៅស្រុកណាដែរបងបាទខ្ញុំនៅអំពេញអូនៅអំពេញទៀតអូខេធ្វើការងារអ្វីដែរចង់ដឹងចេះបាទរៀនដែរតែមិនសូវចេះច្រៀងអូយទូសំឡោញហ្នឹងបាទពលីភ្ញាក់ភ្ញាក់អ្មេចឲ្យសួរជំនួសណាភ្ញាក់ភ្ញាក់អ្មេចគាត់ថាចេះច្រៀងដែរតែច្រៀងមិនសូវព្រោះទេប៉ុន្តែសំខាន់គឺគាត់ចេះរាំឥឡូវចង់ឲ្យពីណារាំឲ្យមើលបីពលីជួយហ៎បាទអត់មិនអូខេសុំភ្លេងអូយ៉ូអូខេអូខេបានបានរត់តាប្រាប់ការពិតអាមិចទេគាត់ជិះដល់ទៅបញ្ចុះអត់បានទេបលឺលេខខូចទៀតហ្មងរៀងរៀងអូស្គូលដែរអូស្គូលហេសិនភូអ្ហាអីគេមកសិនពូអត់ទេបាទឥឡូវមានសួរគាត់សួរទៀតដែរដើម្បីយើងច្បាស់ទុកមកឲ្យខ្ញុំផងបងឲ្យខ្ញុំយើងធ្លាប់ជួបគ្នាទេពីមុននេះជួបជួបអូជួបហេយ៉ាអម្បៃអូនណាសួរបងថាបងជួយចិត្តអីអូសាបងទៀតចូលចិត្តអីដែរបងបងជួយចិត្តនរណាឯងបងជួយចិត្តនរណាឯងឥឡូវចិត្តទុកថាជឿពលឺហើយមកទៅបងសិតឬអត់សូវស្រួលដែរណាតែឥឡូវមុននឹងទាយអត់អត់ចង់ឲ្យខុសទេណាសិតអាចប្រាប់ពីភិនភេពិតប្រកបណាមួយឃើញហើយនិយាយនឹងសក់គាត់ដាញ់ដាញ់ខ្សែទៅពីពាក់បតាជន់មួយគាត់ដូចគ្នាបានប្រទះរាប់ចូលតាមួយមួយម្នាក់ចុះ fashion គាត់លយ fashion គាត់លយអូហ្នឹងហើយអីបងខ្ញុំដឹងហើយខ្ញុំដឹងហើយប្រហែលនឹងអ្នកណាគេអាចរាប់មកមើលហេឡូថាភិនភាកពីណាគេពីបីមើលអញ្ចឹងទី1ឧទាហរណ៍ពេលដែលឃើញតម្រុយដំបងមកខ្ញុំគិតថាបងសុវត្ថិអូយជួយជួយយ៉ាតែដល់ពេលស្ដាប់សំឡេងមកអូមែនទេបន្តមកទៀតមិនបងហេវីទូយ៉ាមែនទៀតអូខេអញ្ចឹងហើយខ្ញុំគិតថាហើយជាម្នាក់ដែលខ្ញុំស្គាល់ទូពីផ្លាត់យ៉ហែនអេយ៉ាច្បាស់ច្បាស់លោះហើយណោះបាទវីទូមែនពីទូវីទូឲ្យមិនឲ្យមកឈ្មោះហ្មងណៃប្រាប់ហ្មងវិញវីទូហ្នឹងអូខេបាទចៃណាគេពេញចុងឯងពេញចុងខ្ញុំគិតថាវាដែរបាទអស់ដូចគ្នាប
េងចុងពេងចុងពេងចុងដែរដូចគ្នាអូខេតារីស៊ីបងហ៎បាទរីស៊ីឯប៉ែបន្តាទេស្រែកតាអឺមែនសាយអាពេលហ្នឹងចុះខ້ອຍទៅប្រាប់អឺមែនតែគាត់ទៅឈោទៅសួរបងតែក្នុងកម្មវិធីចាំខ້ອຍខ្នងចាំសួរអាពេលអត់សំលេងចាំសួរទៅសួរចាំមើលមើលចាំមើលមើលលាក់បងប៉ុណ្ណាទៀតសុំនិយាយមកធៀងទៅបងអូខេទៅស្គាល់គ្នាសោះទេមួយពីរបីសុជិតអាចទីបានចុងពីវាច្បាស់ប៉ុណ្្នឹងខ្ញុំមាន2នាក់នៅក្នុងចិត្តឥឡូវហ្នឹងអញ្ចឹងខ្ញុំមិនដឹងថានិយាយមួយណាពីណាពីណានិយាយនិយាយនិយាយចេញមកពីណាគេអាមួយណាក៏អត់ប្របាក់ជាងប្រឡងបាក់បុកដែរលោកប៉ាអូខេឥឡូវច្បាស់ការទី1ថាវិទូទី2 Freezy Freezy អញ្ចឹងឥឡូវសម្រាប់ថាយកមួយណាជាចម្លើយសម្រាប់ខ្លាចខ្ញុំកុំជួគេចម្លើយថាមិត្តភក្តិចិត្តស្និទ្ធរបស់ខ្ញុំជាងគេអូខេល្អជាងព្រោះអីដូចជាមិនមែនម្នាក់ទៀតទេចម្លើយចុងក្រោយខ្ញុំថា Breezy Breezy បើច្បាស់បើដល់ហើយសូមជ្រៀងបងជាជាងมันเครียดชายเตอหายโอนนายดังเตะถ้าบ้องนี่เนื้อโรงจานจานไทยชน้ำก้อนลองคนเตะดังเตะเปิดแม่ดองมองปราสาโรงจำตรานตรายเปิดเว้นร่วมกันได้สนายSo
ន្យាមិនធ្វើបាបជាងមកមិនទៀតឡើយខ្ញុំនៅតែពេលបានមកសៃមកដាក់មួយទៀតទៅប្រោយអត់ទេសៃសៃដាក់ចង្កេះមកគ្រាប់វិញគឺតែមុនដំបូងប្រាប់ស៊ីវិចុងខ្ញុំចង់ជឿដែរប៉ុន្តែគាត់ថាស៊ីវិចុងឬអត់មានបជ្រុយទេអើយខ្ញុំខំអោទៀតទៅមកមួយថ្ងៃស្មានខ្ញុំត្រូវឥឡូវមកសុំមើលបជ្រុយនេះណាបជ្រុយអូងាយនេះពាក្យតែតាបាំងទៀតពាក្យតែតាបាំងទៀតបាទហើយអត់មានឆាប់អារម្មណ៍គាត់ដូចចាញ់ហេវីទូបើហេវីទូអត់នេះម៉ត់នេះអូសុំសរសើរអ្នករៀបចំកម្មវិធីចុះបកែលក្ខមែនអើកូនឥឡូវត្រឡប់ត្រឡប់មកវិទូវិញវិញវិទូបងអូនប្រុសអារម្មណ៍អីដែរជួបរងមែនទេទី1ខ្ញុំសប្បាយហើយប្លែកដោយសារតែគាត់ទៅចូលមកដល់នេះភ្លាមគេយកកណាត់យកអីមកចូលមែនឡើងលេងស៊ីអីលើគេមកបាក់ដល់បាំងមុខពាក់អីមកហើយយើទៅគឺគេរៀបចំហ្នឹងសំណាងហើយមើលឃើញវិញមិនបាច់ទេដឹងបាត់ហើយហ្នឹងហើយទីត្រូវបាត់ហើយដំបងស្មារតីគាត់ទីត្រូវហើយតែគាត់ទីប៊ីត្រូវប៊ីត្រូវស៊ូស៊ូណែញើសណែអានេះមើលអេបងភ័យដែរព្រោះដោយសារតែធម្មតាយើងច្រៀងសុតហ្នឹងច្រៀងគិតតែពីសប្បាយជាមួយនឹងទស្សនិកជនអញ្ចឹងទៅតែលីច្រៀងផងយើងគិតពីចម្រៀងផងហើយយើងគិតពីតួអង្គម្នាក់ទៀតដែលយើងត្រូវទាយផងអញ្ចឹងហើយធ្វើឲ្យខ្ញុំមានអារម្មណ៍ថា stress តែម្ដងអីអធិស្ស្រ័យមិញហៅអូនហៅអីកុំប្រកាសអ្នកបោះវិជុំតាមអីឥឡូវសៃមូលហេតុអីបានដាក់មកគ្រាប់ចុងក្រោយមកគឺអូចង់ឲ្យដងខ្ញុំមែនមកពីឃើញគេដាក់បយ៉ងណាដាក់បយ៉ងពេញចុងហ៎ដាក់បញ្ចឹងដាក់រីស៊ីមួយទៀតហ្មងណាណាណា accent របស់ the accent របស់សៃគឺ real one ពិតប្រកបឲ្យមានអត់មានកុហកទេខ្ញុំវា real ដូចថាខ្ញុំអត់ដឹងថានិយាយថាពីណាគេមិនតែខ្ញុំមិនតែមានបជ្រុយហ្មងគឺរីស៊ីកន្លែងនេះនៅលើនេះអូកាសទៅទីរបស់សុជាតិបង3ស្អុយ2បាត់ទៅហើយទីមិនត្រឹមត្រូវទេគូសុភ័ក្រព្រះតកែលក់ស្ដាយដីយាយដីដីអើយដីដីសួស្ដីជាបន្តមកកាន់កម្មវិធីរបស់សង្ឃឹមបូឌីគូទី3ទឹកទី1បានចូលមកដល់អូនហើយគុំសាច់នឹងបងមួយយ៉ាត់ពីឆ្លងមកដងមកនេះតាអរគុណបងដែលធ្វើខ្ញុំសប្បាយចិត្តសប្បាយចិត្តបាទព្រោះទៀតភ័យដែរហ្នឹងអត់ចាឥឡូវអត់ភ័យទេអត់ភ័យទេអត់ភ័យទេបាទអូខេតាឥឡូវឲ្យភ័យហ្មងចឹងសូមអញ្ជើញបាទជូនជឿរឹសមួយណាជូនពោឲ្យលទ្ធផលល្អលេខ2បាទលេខ2បាទលេខ2គឺទាយឲ្យត្រូវណា baby មិនមានតម្រុយទេនេះសាឡាក់សាភុអូដូចខ្លួនដែរមកខាតពេលយើងជួបមួយនឹងការបកស្រាយបទជំនាញជាមួយអីបលឺឆ្ងាយតែកាយឆ្ងាយតែកាយខ្មែរខ្មែរតែជាងសូឡូខ្មែរជាងសូឡូបងសំដាទៅពីនេះបងគីមបើសិនមានសិទ្ធិមានពលឺមានពលឺមានសិទ្ធិដល់ពេលអញ្ចឹងបងចង់សួរថ្ងៃនេះខ្ញុំឆ្ងល់ដែរមានបងចម្រុងនេះបងចង់ខំរៀនអត់បងមិនកើតអូនអស់ហើយបាទជាបន្តសូមជួបជាមួយនឹង
ពលឺបកស្រាយបាត់ឆ្ងាយតែកាយជាមួយនឹងជ្រៀងក្រោយជញ្ជាំងវិញទាំងពីរកំពុងតស៊ូហើយមិនយឺតទៀតទេបងនឹងបានជួបស្រុកពលឺទៅមានទៅភូមិវិញនៅឯប្រទេសកម្ពុជាចាំនឹងជួបទៅបងប្អូនជាមួយមកផ្ទះទាំងអស់គ្នាអូខេអូខេបងបាទសូមបើកភ្លើង1 រណាគេក្នុង3 2 1 action ឆ្ងាយតែកាយតែចិត្តនេះនៅកូន When you miss me just look at the moonCause I'll be there whenever you need me, my baby Mong nian lư bong sai khang tae Mong ba rong phai khang ai mi mae Bong ko aich mae thai khluon ai ban dai ba dai noi chai chiwaប៉ុនណាយើងបែកគ្នាដោយសារពួកយើងមកធ្វើការតាមបែកក៏ប្រែតែកំពុងត្រូវការអាហារពួកយើងទាំងពីរកំពុងតស៊ូហើយមិនយូរទៀតទេបងនឹងបានជួបស្រស់ពុំមានវត្តមានភូមិវិញនៅឯប្រទេសកម្ពុជាយើងជួបជុំបងប្អូនជាមួយមកកាន់អាគុយគាត់តែគិតទៅបងសប្បាយខិតខំធ្វើការ from morning until night បងណ້ອຍតែដល់ថ្ងៃអស់ហើយត្រឡប់វិញព្រោះតែចិត្តបងកុំគំតែទោមនិញចិត្តចង់តែជួបស្វាពិសីអ្នកកាយវិការមញ៉េមញ៉ោអូនណាថ្លៃបាយជាទីអីតែខ្លួនផងកុំឲ្យឈឺណាចរណៃអើយជម្រាបសួរបាទអ៊ំស្រីជម្រាបសួរអ៊ំអូយអ៊ំជ្រែកបាត់ក្មេងញ៉ែសាច់អ៊ំអើយអ៊ំតោះអោះតោះអោះតោះមលឿទីមត្រូវទេទីត្រូវតើបងអូនពលឺជឿជាក់ប្រមាណ200ហ្នឹងបងឯងបងឯងបងណាបាទឈ្មោះបងជឿជាក់បងបងណាបាយស្គាល់ខ្ញុំមកស្គាល់ខ្ញុំមកស្គាល់បាយខ្ញុំណាបាយណាគេអាយ៉ាអាយ៉ាដុតដុតអឺអ្នកនៅខាងនោះឈ្មោះអីដែរប្រាប់ឈ្មោះធំហ្មងទៅឈ្មោះសុភ័ក្រចុះឈ្មោះប៉ិតបងឈ្មោះប៉ិតចឹងទៅសំហ្មងអូស្ដាប់ឮសម្លេងគាត់សម្លេងស្រីតែមិញបាទមិញនារីពិតប្រកបហ្នឹងធ្វើមិញឯងគេលោកឯងបាទសួរខ្ញុំធ្វើអីហ្នឹងថ្ងៃហ្នឹងសួរអ្នកនៅខាងនោះធ្វើអីដែរសប្ដាហ៍នេះខ្ញុំមានការងារអ្នកបញ្ចូលសម្លេងចឹងខ្ញុំធ្វើសម្លេងស្រីក៏បានផុសក៏បានអឺប្រាប់អ្នកអ្នកមកខាងជាងហ្នឹងអ្នកទៀះម្ដុំទៀះគាត់រត់ទៅហើយអូផាតថាមចាផាតថាមការងារចុះ full time វិញធ្វើអីចុះផុសកុនផុសកុនកូនកូនកោវិញងាប់ហើយឥឡូវថ្ងៃនេះថែមមួយទៀតឥឡូវថ្ងៃនេះធ្វើរ៉ាកំផៃមួយទៀតឥឡូវតើអូជំនាញមកអូជំនាញថ្ងៃនេះជួបគាត់នៅកន្លែងណាគឺផ្កាស្រីគ្រប់រដូវហ្មងកែហ្មងចេះទូទូមានច្បល់តិចតែឥឡូវទូម្ដងម៉េគាត់ចេះរ៉េបគាត់ចេះរ៉េបទៀតខ្សែហោះគ្នាឯងដូចលើកគេហ្មងអត់ជឿគេពីហ្នឹងប្រៀបកើហ្មងអីអូយប្រញាប់ចេញមុខនេះគាត់រំសាហាវពេលរំដងដងឆាក់ហៀបសុំចូលលបើកឆាក់ហើយទៅភ្លុះឆាក់អូឆ
ាក់រៀបអស់ស្រួលតិចអស់ហ្មងសងវិញតែខ្ញុំសងវិញសងវិញបាទព្រោះមិនដូចព្រោះមិនដូចហ៎ចុះព្រោះមិនដូចហ្នឹងណាទេរងលឺជួយអត់យ៉ាយ៉ាកូពីកូពីផាសកូពីផាសកូពីផាសមែនទទួលស្គាល់នេះហាត់ប្រាណហ្នឹងโอเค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 นี่ๆๆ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 ๆ
ងស្គាល់មានតម្រុយចុងក្រោយហ្នឹងហើយពីទូបាទអឺប៉ិតប្រកាសឃើញអីនិយាយហ្នឹងបកកែលក់ស្ដាយដីចង់បាទបកកែអាចនិយាយបកកែដៃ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 ឃើញនិយាយហ្នឹងមកចំណុចមានអ្នកមានអូខេអត់ក្រទេមានដានទេថោកនេះស្អីគ្រឿងខ្លែមកតែឃើញគាត់បញ្ញាមាន Dragon មានឃើញគេគ្រឿងខ្លែមកអីក៏មានកពស់ខ្ពស់ស ាយកពស់ខ្ពស់បាទគាត់ខ្ពស់ពេលលឺបាត់គាត់ទៅយើងចង់រាំហ្មងចង់រាំអូខេនោះហើយនិយាយមែនតើអីអ្នកចម្រៀងដែរអាជៀងក៏ជៀងរាំក៏រាំសំដែងក៏សំដែងដល់ឡើយចាំពងសំដែងរ៉េបគាត់ធ្លាប់រ៉េបពមមានរ៉េបពមមានជើងរ៉េបពមមានបាទតែឥឡូវមិនដឹងគាត់នៅរ៉េបអត់ទេអូកាលនោះទៅចេះតទៀតណាអត់ដាច់ចិត្តណាបើតាមបើនេះនេះដល់ណាថាណាស្រេចចិត្តបើច្រើនមិនច្រើនមិនច្រើនសុបហៃកៅសុបហៃកៅហ្នឹងតាមដឹងហ្នឹងអត់ញ៉ាំអានទេចាំចឹងហ្មងទៅតាចាក់ឈ្មោះពិតឲ្យគាត់មួយហ្មងសូហ្វីសូហ្វីសូហ្វីដែរសូហ្វីដែរតាសូហ្វី2000 years later ខ្ញុំមានជំរឿពីឲ្យជ្រើសរើសអូខេរាំងស្័យរាំងស្័យឬក៏តៃតៃតៃបាយមកលុយអូខេតែឥឡូវចង់សួរក្នុងក្រោយអានទីណាយើងយើងដែរជួបគ្នាអាសាជួបដែរតាបងខ្ញុំហ្វេនបងឯងអត់គិតច្រើនខ្ញុំគិតថាគាត់ស្គាល់ Are you okay? Are you sure? ប៉ិតមិនប៉ិតក៏ដូចប៉ិតមិនប៉ិតក៏ដូចប៉ិតទៅណាឥឡូវបើច្បាស់ហើយទាយយកហ្មងអឺខ្ញុំគិតថាអត់ទៅឯងខ្ញុំប្រាប់ពេលថាខ្ញុំឈ្មោះសុភ័ក្រពេលខ្ញុំអមិនណាស់ពេលមានហ្នឹងឯងណាអូខេអត់ច្បាស់អត់ច្បាស់ឡើយចុងក្រោយមកច្បាស់មិនទេបើតាមទៅវិញយូរមិនពឹកចេះរ៉េបចេះអីចេះរាំចេះអីណែខ្ញុំព្យាយាមនេះណាអូបាទចម្លើយចុងក្រោយរបស់ពលឺទីថាគឺនេះណាគេគឺតៃវាយមកលុយអូខេដូច្នេះចង់ដឹងថាតៃឬក៏មតៃសូមជ្រៀងបោកជាងប៉ុណ្ណាយើងបែកគ្នាដោយសារពួកយើងមកធ្វើការតាមបែកគ្រប់ពេលដែលកំពុងត្រូវការអាហារពួកយើងទាំងពីរកំពុងតស៊ូហើយមិនយូរទៀតទេបងនឹងបានជួបស្របគំនិតវិតមីទៅភូមិវិញនៅឯប្រទេសកម្ពុជាចាំយើងជួបជុំមកបងជាមួយមកភ័ក្រទាំងអស់គ្នាជាតិកាយតែចិត្តគំនិតចិត្តអូនចិត្តណូន And you miss me just look at the moon the moon cause I'll be there whenever youI'm gonna take you
that just me and the moon. When you miss me, just look at the moon. Cause I'll be there whenever you need me, baby. Somebody put your hands up. If you really miss somebody, put your hands up. If you really miss somebody, put your hands up. Hands up, hands up, hands up, hands up. If you really miss somebody, put your hands up. If you really miss somebody, put your hands up. If you really miss somebody, put your hands up. Hands up, hands up, hands up, hands up. អូមិនកាសមែនចិត្តត្រូវហេតុអីហេតុអីអីឃើញមិនឆ្ងល់ជាងគេមើលទៅអត់ច្បាស់លាស់ជាងគេដូចទីម៉ោតែម្ដងណោះទីម៉ោធ្វើនឹងបងធ្វើពីទូហេតុអីហេតុអីបាយយើងផឹកកាហ្វេជាមួយគ្នាអូសុំតតដល់កម្រកែមួយពីទូតិចមើលអូតអត់កើតទេព្រោះថាពេលខ្លះខ្ញុំជាមនុស្សកម្រពេលចង់ផ្អែមតយើងដាក់ស្ករសហើយយើងឡើងតិចចិត្តភ្លឺយើងញ៉ាំបបសហេតែមិនអីទេពួកឯងខ្ញុំអាចកម្ដរយេបបាបង្ទូលកម្ដរពិតជាល្អហេពេលជួបដើរមកផ្ទះកុំបាញ់កដែលច្រើនពេកបងសៃក៏ថាយើងឆោមែនទេពេលស្ដាប់យូរយូរទៅខ្ញុំពីរនាក់បងសិតនឹងចង់ដល់កអេអូហ៎ពីត្រូវកុំឲ្យខាតអូខេអរគុណតៃបានជួយរួមហើយអារម្មណ៍មិនដែរថ្ងៃនេះហើយអារម្មណ៍បាទមានមានពិបាកមានភាពស្រួលមិនខ្លះដែរខ្លោយខ្លាចនិយាយទៅគាត់ខ្ញុំមកដល់ប៉ោះភ្លឹងខ្ញុំភ័យបងមិនអញ្ចឹងខ្ញុំមានអារម្មណ៍ថាដូចគេធុញស្អីខ្ញុំមិនដឹងសោះមកគេទៅតាំងពីចំណុចឡានមកអូនកូនឯងកុំធន់ចកទៅអីចឹងមិនចកឲ្យឆ្ងាយចកឲ្យឆ្ងាយគេដេញខ្ញុំមិនដេញទេឆ្ងល់ចឹងដល់ពេលហើយអរិមៅលោកនេះដូច VIP បងមួយមានអ្នកទទួលតង់ពីដើមដល់ក្នុងបន្ទប់ទួមកខ្លួនបាវខ្លួនបាវបាក់ម៉ាស់ទៀតបងម៉ាស់ពេញមុខចាអូខេចង់និយាយលេងនិយាយសើចអីគេថាពង2គឺថាស្អីបានហើយប៉ែតពងដែលពលឺកាន់នេះគឺថាមិនស្អីទេដូច្នេះសរុបមកគឺពលឺទីបានត្រឹមត្រូវអូខេអរគុណចាស់តាពីបានចូលរួមអរគុណអរគុណបងប្អូនទាំងគ្នាដែលបានចូលរួមជួនពោសុខសប្បាយជោគជ័យនិងសម្រាប់ក្រោយប្រកបទីមានអ្វីដែលផ្លាច់ថ្មីនៅពេលនេះកម្មវិធីរបស់សង្គមនេះអរគុណសូមជម្រាបលាពីអានអានផ្លែបណ្ដុំនៃការកំសាន្តគ្រប់ទីកន្លែងPNN Plus ឆាប់ៗនេះ